រោងចក្រធម្មពលអគ្គិសនី700មេហ្គាវ៉ាត់ចាប់ផ្ដើមសាងសង់នៅខេត្តព្រះសីហនុរោងចក្រធម្មពលអគ្គិសនីដើរដោយខ្ជុំថ្មមានអនុភាពផលិតធម្មពលទំហំ700មេហ្គាវ៉ាត់បានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី18ខែធ្នូនៅស្រុកស្ទឹងហាវខេត្តព្រះសីហនុដែលគ្រោងបញ្ចេញធម្មពលនៅឆ្នាំ2022ខាងមុខរោងចក្រធម្មពលអគ្គិសនីនេះជាការវិនិយោគរួមគ្នារវាងក្រុមហ៊ុនចិន CCIDC Eldos Hongchun Electronic Power និងក្រុមហ៊ុនក្នុងស្រុក Cambodia International Investment Development Group រោងចក្រនេះប្រើទុនវិនិយោគប្រមាណជាង 1.2 លានដុល្លាររោងចក្រធម្មពលខ្ជុំថ្មនេះចែកចេញជា2ដំណាក់កាលដោយរោងចក្រអគ្គិសនីអនុភាព350មេហ្គាវ៉ាត់នឹងចាប់ផ្ដើមបញ្ចេញធម្មពលនៅឆ្នាំ2022និងរោងចក្រធម្មពលអនុភាព351ទៀតនឹងបញ្ចេញធម្មពលនៅឆ្នាំ2023នេះបញ្ជាក់តាមលោក Victor Sona អគ្គនាយកធម្មពលនៃក្រសួងរាយនិងធម្មពលលោក Victor Sona ថ្លែងថាការវិនិយោគរោងចក្រធម្មពលអគ្គិសនីមួយនេះមានសារៈសំខាន់ណាស់ភ្ជាប់ចូលបណ្ដាជាតិដោយសារតែរដ្ឋាភិបាលចង់បង្កើនធម្មពលបន្ថែមដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការប្រើប្រាស់របស់ប្រជាពលរដ្ឋនិងការអភិវឌ្ឍនានាគូបញ្ជាក់ថាបច្ចុប្បន្នក្រុមហ៊ុន CIIDG Eldos Hongchun Electronic Power បានដំណើរការរោងចក្រធម្មពលអគ្គិសនីដែលមានអនុភាពផលិតធម្មពលសរុប405មេហ្គាវ៉ាត់នៅស្រុកស្ទឹងហាវខេត្តព្រះសីហនុបច្ចុប្បន្នកម្ពុជាមានរោងចក្រធម្មពលអគ្គិសនីដែលមានអនុភាព505មេហ្គាវ៉ាត់ក្នុងនោះក្រុមហ៊ុន CIIDG Eldos Hongchun Electric Power ផលិត405មេហ្គាវ៉ាត់និងក្រុមហ៊ុន CEL របស់ម៉ាឡេស៊ីផលិតធម្មពល100មេហ្គាវ៉ាត់ជាមួយគ្នានេះដែររោងចក្រធម្មពលអគ្គិសនីមួយទៀតមានអនុភាពផលិតធម្មពល200មេហ្គាវ៉ាត់កំពុងស្ថិតនៅក្នុងការសាងសង់នៅក្នុងខេត្តឧត្តរមានជ័យ